បាទហ្នឹងយកទៅដល់ក្តាស់មកគូពីលើគូអត់ទេអត់ទេគូគូចាំដៃខ្លួនឯងមកអត់មានត្រូវយកទៅទឹកទីទេអានឹងគួរឲ្យបានយើងមើលចឹងយើងមើលនឹងមើលតើយ៉ាងចឹងគេកមុំនេះដែរហើយមិនតមកបានយកໃຊ້ពេលយ៉ាងបានដែរលោកបកយល់អានឹងយកឆ្វាក់មិនច្រើនយកយកតែអានឹងទេមកមិនខ្លះទុកខាន់ហើយបើយកអាបោកហើយបោកបោកទៅនោះដល់មានទាន់ទៅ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 ល ងឹតមែនទូសាំងាយទេអាវិជាហ្នឹងងាយអ្នកចេះទេមែននេះនេះនេះការសម្ដេចតាសកុតល្អើអ្នកទៅចាក់ទៅហើយល្អើនឹងតាតាហ្នឹងទៅចាក់បាក់បែកខាងហ្នឹងវិញទេ ខ្ញុំ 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 ខ